នឯងថាបោះសោឡានយ៉ាងម៉េចអូន? បាទបុករត់ប៉ុណ្ណឹងហើយបុកតិចប៉ុណ្ណឹង។ បោះសោឡានឲ្យមកបើណា អាចសម្រួលឲ្យបាននឹងបោះសោឲ្យ បោះ មក សោឲ្យហ្មងបង ប្រហែលណាអូនតម្លៃរថយន្តអូន? 35ហើយបង។ អូបាទប្រិមត្តជន35000ដុល្លារបងប្អូនយើងមិនថោកទេណាសម្រួលបានទេតាមពិតទៅបើសិនជាឈប់សម្រួលនេះមែនទេ? បាទ។ តែឥឡូវដោយសារតែខឹងអីតាមមក តាមហ្នឹងហើយបងបោះសោឡានឲ្យ ចុះអត់មានលទ្ធភាពបងនោះ? ខ្ញុំមានលទ្ធភាពទេ។ ប្រហែលបងតម្លៃដែលខូចខាតរថយន្ត? គាត់ថាអស់1000ជាង។ 1000ជាងបាទរថយន្តវ៉ាស្ដានេះគឺការជួសជុលខូចខាត1300តែបងអត់មានលទ្ធភាពទេគាត់មានតែ300បាទអញ្ចឹងអត់ទាន់ត្រូវគ្នាទេបាទ។ អត់ទេ1300មកបែងខាងម្ចាស់ឡានអ្នកទាណាបង។ ខាងណាវិញ? ខាងជាងឡាន។ ជាងបងណា? បាទជាងឡានដែលគេគេអ្នកនិយាយតែ1300ហ្នឹងមិនមែនខាងម្ចាស់ឡានអ្នកទៀមទាពីគាត់ទេ។ តម្លៃខូចខាត បាទខាង ចាឥឡូវបងមានលទ្ធភាពប៉ុន្មានបងមានលទ្ធភាពប៉ុន្មានបង? ខំខ្ញុំមានតែ300គត់។ មានតែ300 300ទេហើយបើបងអត់ទទួលបានធ្វើតាមនឹងទៅអូននិយាយធំមកបងអូនបាក់អេអេមើលនេះបងមានតែ300ទេអស់លទ្ធភាពហើយបនសពបងនៅវត្តលង្កាតន់បត់ខ្លួនបូជាទេស្អែកមិនបូជាបង20 ចឹង1300គាត់មានលទ្ធភាពតែ300 300ខុសគ្នាឆ្ងាយដែរអញ្ចឹង ខុសគ្នាឆ្ងាយ ឥឡូវឡើងចុះតិចតួចទេ ចង់និយាយថាខ្ញុំប្រាប់គាត់ចឹងថាខ្ញុំអត់ចង់បានលើសផុសគាត់ទេគាត់ថាចង់ឲ្យគាត់ធ្វើឲ្យមកស្អាតឲ្យខ្ញុំទៅហើយយកស្មានទៅយើងទៅរកជាងណាអ្វីដែលខ្ញុំនិយាយគឺតម្កល់ តម្កល់ ហើយថាធ្វើទៅអស់ចាក់ខ្ញុំយកអស់ណាឥឡូវដាក់1500គាត់ធ្វើអស់500 1000វិញគាត់ជូនគាត់1000វិញ។ ចាឥឡូវគាត់ថាគាត់អត់មានលុយតម្កល់ហើយបើបើ បើ សិន មានតែការកាក់គ្រីឡានបងយកបានអត់លុយទៅ ធ្វើអីខ្ញុំមិនមែនបលីមិនអី យកមានលទ្ធ មែន ភាព ថា ទេ ពួកខ្ញុំទាមកកំដាក់កំហិតគាត់លើ13អត់តាមធម្មតាទេមើលយល់ថាគាត់ឈឺជើងអញ្ចឹងនេះលឺតាមគេបោះដៃមកសុតសុកបោះដៃមកគាត់សិត100ហើយជើងគាត់ឈឺអញ្ចឹង អូគេថាបើបើកុងទ័រ100ក្នុង អីគាត់ ពងឆ្ងល់ គាត់ប្រវត្តិ គាត់ទៅសុកគេបោះដៃមកថាឡានគាត់លឿនខ្លាំងណាស់ឥឡូវខ្ញុំមិនមែនថានិយាយខ្ញុំនិយាយតាមនិយាយតាមច្បាប់បើបើគាត់ឈឺជើងអញ្ចឹងគេមិនអោយទេគាត់សិចចិត្តប្រោបចូលបាយផ្សេងដើម្បីគាត់ជិះសិនណាហើយគាត់មានជាអកលនៅក្នុងខ្លួនទៀតសំខាន់បុកគេរត់ទៅបង គាត់សម្លឹងឲ្យគាត់ជើងគាត់មានបញ្ហាទៀត ជើងគាត់មាន អូគាត់គាត់គាត់ទទួលគេសម្រាប់បងហ៎? បាទ។ មកគាត់សព បីហូបអស់មួយកំប៉ុងបង? ឈប់ប្រហែលជាអស់3កំប៉ុង។ 3កំប៉ុងបងណា? បាទបងបាទ។ 3កំប៉ុង។ ណាជី collagen ហ្នឹងគឺជាផលិតផលដែលឈរជើងនៅលើទីផ្សាររយៈពេល4ឆ្នាំជាងឯងអ្នកដែលគាត់ចង់បានស្បែកសភ្លឺថ្លាតែខ្ជិលលាបឡេជ្រើសរើសញ៉ាំជាមួយណាជី collagen បានចំណុចពិសេសរបស់ណាជី collagen ក្នុងមួយប្រអប់មានរហូតដល់15កញ្ចប់ហើយបើនិយាយរឿងលក់ដាច់នោះគឺលក់ដាច់ខ្លាំងមែនតើរត់តែស្តុកលក់អត់តទេបាននិយាយពី feedback វិញគឺច្រើនខ្លាំងមែនតើអតិជនញ៉ាំបានផលគ្រប់គ្រប់គ្នាញ៉ាំទៅគឺជួយធ្វើឲ្យស្បែករបស់យើងសភ្លឺថ្លាជំនួយសក់ជំនួយស្បែកជំនួយកញ្ចក់បាត់មុនបាត់ស្នាមបាត់ចងអាចរុយជួយព្យាបាលរោគស្ត្រីបំបត្តិធ្លាក់សធំក្លិនជួយឲ្យរដូវមកទៀងទាត់អាចរកទិញបាននៅលើទីផ្សារ ប្រិមត្តទស្សនិកជនបាទករណីបាទរថយន្តនិងរថយន្តបាទបានប៉ះគ្នាហើយមិនព្រមឈប់ដោះស្រាយបានបាទបើករថបាទត្រូវបានបាទម្ចាស់រថយន្តបាទវ៉ាស្ដាមួយគ្រឿងបានធ្វើការខូចខាតផ្នែកខាងក្រោយហ្នឹងបានដេញបាទដេញឡើងពីរដងណាបាទដោយសារបាទរថយន្តបាទ Ford គាត់បានប៉ះហើយគាត់អត់ព្រមមានទំនួលខុសត្រូវនៅកន្លែងទេគាត់ព្យាយាមបើករថក៏ត្រូវបានម្ចាស់រថយន្តវ៉ាស្ដាហ្នឹងធ្វើការដេញទាន់នៅក្នុងចំណុចទឹកដីបឹងកក់តែម្ដងសង្កាត់ស្រាចកខណ្ឌភ្នំពេញរាជធានីភ្នំពេញឥឡូវកំពុងតែមានការបកែកនិងធ្វើការដោះស្រាយមិនទាន់ត្រូវត្រូវនឹងគ្នាទេបាទដោយសារអាការខូចខាតអស់1300ដុល្លារដោយគាត់មានលទ្ធភាពតែ300ដុល្លារហើយម្ចាស់រថយន្ត Ford ពណ៌ទឹកប៊ិចនោះគាត់ថាបើសិនជាមិនព្រមទទួលសំណងទេធ្វើតាមច្បាប់ទៅបាទប្រិយជនអានេះរឿងរ៉ាវខាងលើភាគីទាំងសងខាងកំពុងធ្វើការសម្របសម្រួលគ្នាហើយបាទប្រិមិត្តបើសិនជាមិនមានការដោះស្រាយណាមួយពាក់ព័ន្ធជាមួយផ្លូវច្បាប់សមត្ថកិច្ចនឹងធ្វើការតាមនីតិវិធីវាស់វែងយកទៅរក្សាទុក។ បងសុំសួរបន្តិចបានទេបង?បាទយ៉ាងម៉េចដែរបងឥឡូវករណីនេះអាចដោះស្រាយបានទេបង? ខ្ញុំឆ្លងមកគាត់ឆ្លងទៅគ្នា បាទ។ ខ្ញុំមិនដឹងថាវាមានបញ្ហាអីតែគាត់ថាឥឡូវខ្ញុំសុំចុចខុសស្អីដោយសារតែខ្ញុំឆ្លងមកប៉ះគត់គាត់មែន។ បាទឥឡូវបងទទួលថាខុសហើយណា? ខ្ញុំទទួលខុសហេតុអីក្បាលឡានហ្នឹងប៉ះគត់គាត់តាមតាបើសិនតែយើងប៉ះគត់គាត់យើងខុសហើយ ណា យើងបើកអត់ប្រអន់ ចុះពេលនោះមិនមិនឈប់កន្លែងហ្នឹងដោះស្រាយបង? ខ្ញុំគិតថាគាត់ទៅបាត់ហើយ អូ គាត់ថាវាអត់មានបញ្ហាទេ។ អត់ដឹងតែគាត់តាមពីក្រោយទេ? អត់ដឹងទេ។ ប៉ុន្តែគាត់ថាគាត់ជា play តែបងអត់លឺទេបង? អត់លឺទេព្រោះខ្ញុំដាក់កាសខ្ញុំដាក់កាសបើឃើញកាសខ្ញុំទៅជាអីហើយតែបងឃើញឡានគេខ្ញុំអែបភ្លាមៗ ឥឡូវបងចង់សម្របសម្រួលយ៉ាងម៉េចដែរជាមួយបងប្រុសម្ចាស់រថ តាម យន្តបង? តាមធម្មតាខ្មែរដូចគ្នាខ្ញុំគាត់ថាសម្របសម្រួលគ្នាទៅ បាទ ណាបើតែគាត់ថាអត់សម្រួលទេតាមនីតិច្បាប់ទៅ។ បាទបាទ ដបងដបងដបងយ៉ាងម៉េចបានបានដល់ថ្នាក់បើកដេញគ្នាចឹង? មកគាត់បុកខ្ញុំហើយខ្ញុំខ្ញុំដេញគាត់ឡើងពីរតង់ហ្នឹង។ ដេញដេញពីរបឹងកក់ហ្នឹងហ្មងណា? បាទអត់ទេអត់បងកើតដល់កន្លែងនោះមកតង់គាត់កិច្ចទៀតកិច្ចហើយខ្ញុំចាក់នៅកន្លែងនេះមកហ្មងទៅ។ អូហើយគាត់អត់ឈប់ព្រមឈប់ទេពេលប៉ះ បាទ ហ្នឹង? បាទអត់ឈប់ទេគាត់ជិះរត់យក ហើយអារម្មណ៍ខឹងក៏ព្រមថាបោះសោឡើងគាត់តែម្ដង បាទ។ តែឥឡូវបន្ទាប់ពីខូចខាតទាតម្លៃគាត់ប៉ុន្មាន? ដល់ខ្ញុំអត់ទាយគាត់ថាឲ្យគាត់មើលតាមនោះទៅ ជាងថាអស់ប៉ុន្មានចុះ គាត់ថាអស់1300 1300 បាទ ដល់ពេល1300គាត់យ៉ាងម៉េចវិញ 1300គាត់ថាសុំអត់មានលទ្ធភាព ឲ្យរុញទៅណាវិញ អឺគាត់សាកសុំចុះខ្ញុំអត់ដឹងដែរវាអញ្ចឹងវាឡានយើងពងពេញស្រឡាញ់យើង ឡានតម្លៃប៉ុន្មានឡាន 35បង 35នោះ បាទ អញ្ចឹងការគាត់ខាត់អស់តែ1300ទេ បាទ តែគាត់មានលទ្ធភាព បាទ យល់ថាឥឡូវដាក់1500គាត់ធ្វើអស់500 1000វិញគាត់ជូនគាត់1000វិញ ចាឥឡូវគាត់ថាគាត់អត់មានលុយតម្កល់អីបើបើសិន ខ្ញុំមានតែកាក់កាក់គ្រីឡានមកយកបានអត់យកទៅ ធ្វើអីខ្ញុំមិនបលីមិន យកកាក់គ្រីឡានទៅឲ្យមានការអីខ្ញុំលេងសតិគ្នាតាក់ទងគ្នាទៅអស់ប្រហែលប្រាប់ខ្ញុំមកខ្ញុំយកលុយរបស់ខ្ញុំយកកាក់គ្រីឡានហ្នឹងវិញអញ្ចឹងណាបើឡានខ្ញុំរាប់មុនដែរដូចគ្នាទេអញ្ចឹងណា ហើយតម្កល់ហ្នឹងខ្ញុំមានក្រាស់ផងខ្ញុំក្រាស់ឡាននៅនោះហើយបើថាស្អែកឡើងបើឲ្យមានអីខាងបើឲ្យមានពណ៌ជាងណាទៅឥឡូវខ្ញុំយកទៅកន្លែងជាងបងឯងគាត់ថាខ្ញុំចង់បានអីមួយតម្កល់ទេបង ខ្ញុំមានតែកាត់ទ្រីទេខ្ញុំមានលុយខ្លួនអត់មានលុយទេពីត្រង់មកអត់មានលុយទេតមកវាបនសពនៅវត្តលង្កានេះទេ ហើយក៏ខ្ញុំអត់ចង់បាន អរេខ្ញុំយកខ្ញុំយកទៅដល់ចេណាបងបងខាង គាត់ថាខ្ញុំធ្វើអីមួយចង់ចង់បានតម្ក បង ល់ទេ ធាក់ខ្ញុំយល់ ឡានអស់ប្រហែលខ្ញុំជួបខាងបងទៅវិញ ខ្ញុំយល់ខ្ញុំយល់បង អញ្ចឹងជាងវាយតម្លៃអស់ប៉ុន្មានបង មិញគាត់ថា1300 1300អញ្ចឹងចង់បានលុយតម្កល់ប៉ុន្មានឲ្យគាត់តម្កល់ប៉ុន្មានបង មានលទ្ធភាព1300ទេគាត់ថាបាយជាង1300ខ្ញុំថាឥឡូវមានតែអីមានតែដោះស្រាយតាមនីតិវិធីនៃច្បាប់ទៅ ឲ្យ ជាងហ្នឹងជាងខ្ញុំ ខ្ញុំមានលទ្ធភាពទេ ឥឡូវបងបកគលឲ្យច្បាប់អ្នកដោះស្រាយវិញ បើដោះស្រាយទៅ1300អស់ខ្ញុំអត់មានលុយតែទៀត ចង់ ទេ ឡៃបុកឡៃហ្នឹងហ្មងបង ហើយ ឡៃបុកឡៃហ្នឹងមែនឡៃបុក នេះគាត់តែម៉ែនេះ អានេះមិនឡៃបុកទេណា ប្រហែល មែនទេ អូគាត់បុកនៅចំណុចនោះហ៎ ហើយគាត់អ្នកតាមមកកាក់ដល់នេះ អូគាត់ដេញគាត់ដេញមកដល់ហ្នឹងហ៎អូចុះបើចេះមួយទៀតហ៎បងបើសិនជាគាត់ជាងវាយតម្លៃ1300បើឲ្យគិតតម្លៃ1300ទៅហើយគាត់ចុះតិចតួចទៅហើយមិនបាច់យកលុយតម្កល់បើគាត់អត់មានលុយហ៎ ចុះតិចឡើងម្នាក់ទៅបង ចុះបន្តិចឡើងបន្តិចឆាប់ត្រូវគ្នាបង មកពីបនសពបងប្រុសផ្ទាល់ ចាឥឡូវបងមានលទ្ធភាពប៉ុន្មានបងមានលទ្ធភាពប៉ុន្មានបង ខំខ្ញុំមានតែ300គត់ មានតែ300 300ទេហើយបើបងអត់ទទួលបានធ្វើតាមខ្ញុំទៅអូននិយាយត្រង់មកបងអូនបាក់ ABA មើលនេះបងមានតែ300ទេអស់លទ្ធភាពហើយបនសពបងនៅវត្តលង្កាតន់បត់បងបូជាទេស្អែកមិនបូជាបង8 ចុះ1300គាត់មានលទ្ធភាពតែ300 300ខុសគ្នាឆ្ងាយដែរអញ្ចឹង ខុសគ្នាឆ្ងាយ ឥឡូវឡើងចុះតិចតួចទៅ ចង់និយាយថាខ្ញុំប្រាប់គាត់ចឹងថាខ្ញុំអត់ចង់បានលើសផុសគាត់ទេគាត់ថាចង់ឲ្យគាត់ធ្វើឲ្យមកស្អាតឲ្យខ្ញុំទៅហើយយកស្មានហ្នឹងយើងទៅរកជាងណាទៅទៅក្រាស់គេក៏ទៅអត់ វាវាសួយជិះមកវាចាក់គ្នាឥឡូវខ្ញុំខ្ញុំអត់មានលទ្ធភាពទេមានលទ្ធភាពទេ